កុំឲ្យនៅសុកសុកមានរឿងកើតឡើងបងអូនប្រកាសជាមានការងឿឆ្ងល់ថាហេតុអីមានរឿងកើតឡើងរឿងប្រកាសជាចលាចលចឹងខ្ញុំត្រូវនិយាយឲ្យដឹងថាបុគ្គលហ្នឹងអត់ចង់សំសុកទេបើបុគ្គលនឹងចង់សំសុកបុគ្គលចេញទៅបុគ្គលត្រូវមើលឯកសារឲ្យបានត្រឹមត្រូវដែលព្រមប្តេជ្ញាដៃឲ្យយកលុយពីខ្ញុំទៅមិនមែនបុគ្គលហ្នឹងចាបំពេញឯកសារឲ្យទៀតសុកទេតាបំពេញខ្ញុំមិនឲ្យសុកទេខ្ញុំអត់ទៅសម្លាប់ទេតែខ្ញុំធ្វើតាមលុយច្បាប់តែខ្ញុំត្រូវនិយាយឲ្យបងដឹងកុំឲ្យនៅសុកសុករឿងចលោកុបរឿងឆោឡោថាអីលើប្រជាហ៊ានធ្វើដល់ថ្នាក់គឺដោយសារបុគ្គលយកលុយខ្ញុំមកជន់ប្រឡេកខ្ញុំខ្ញុំក៏យល់ច្រឡំដែរបងស្រីដែរខ្ញុំក៏យល់អត់អូនធម្មតាឯងអូនឯងគិតមើលខ្លួនឯងទៅអូនឯងសោះគិតពិភាកមើលខ្លួនឯងទៅហើយកុំនិយាយភាសាថាចេះខ្ញុំមិនលើករឿងអ្នកឯងណាយកមកនិយាយដើម្បីលុយលេព្រោះម៉ោងខ្ញុំមករកស៊ីបើខ្ញុំអត់និយាយណាខ្ញុំធ្វើហ្មងណាប្រកាសជាផ្អើប្រទេសណែជឿអត់ហើយអ្នកឯងមិនបាច់យកស្អីអ្នកណាអ្នកឯងអ្នកឯងត្រូវតែធ្វើតែខ្លាំងឯងមិនឯងហ៊ានពៀនស្នាមមេដៃឯងគ្មានអ្នកណាមកមកជួយណៃបានទេខ្ញុំទៅធ្វើធ្វើតែតាមតែចាខ្ញុំធ្វើតែតាមអត់មានហ្វេមនាំភ្លើងអូនមកពីបកគលនឹងបំពេញបំពេញអាដុតប្រពន្ធបំពេញទាំងអនាគតកូនហើយបងអូនបងខ្ញុំមិននិយាយក្នុងឡាយឲ្យបងដឹងខុសដឹងខ្លះទេខ្ញុំធ្វើតាមផ្លូវច្បាប់បងអូនប្រកាសផ្អើពេញក្នុងប្រយចំមានរឿងអីហ្នឹងហេតុអីលើប្រយ័ត្នធ្វើដល់ប៉ុណ្ណឹងណែខ្ញុំប្រកាសជាបងអូនមានការយកច្រឡំផ្អើពេញប្រទេសបងអត់អីទេខ្ញុំធ្វើទៅតាមតែកណ្ដាលហ្នឹងទេពួកអីផាយជាគាត់ផាយជាបុគ្គលហ្នឹងគេគិតថាអូខេធ្វើអីគេមិនកើតពួកឯងក៏ដាក់ឯកសារទៅដល់មេតាវិអើតើហើយខ្ញុំចង់បញ្ជាក់មួយទៅចេះបើបកគាត់នឹងមានរឿងអីអត់មានមកពាក់ព័ន្ធខ្ញុំទេព្រោះអ្វីដែលខ្ញុំនិយាយគឺពាក្យដែលខ្ញុំថាអត់ឲ្យរួចខ្លួននឹងគឺខ្ញុំធ្វើទៅតាមផ្លូវច្បាប់ពួកឯងខ្ញុំមិនមានខ្ញុំមនុស្សស្រីណាទៅកាប់សម្លាប់ហើយចាំយកវីដេអូដែលពេលហក់មកវាយខ្ញុំនឹងខ្ញុំយកវីដេអូទៅដាក់ទៀតអាវីដេអូហក់មកវាយណាប៉ុនប៉ងសម្លាប់អូគ្មានណាតែប៉ុនប៉ងសម្លាប់ទេបងអូនអើយវាមិនតែមនុស្សតតាអញីយើងខ្ញុំនោះវាមិនបានទៅសម្លាប់ទេខ្ញុំមនុស្សស្រីហ្នឹងខ្ញុំមិនដើរផឹកស៊ីពៀលាអាវ៉ាខ្សែពេលយប់ណាបងអូនឃើញអីតតាអញីបើអញីខ្លះក៏វាគិតកូនដែរក៏វាអត់ស្រឡាប់កូនមិនដែរក៏វាធ្វើចឹងដែរ
អត់អីទេអូនសម្រាប់បងស្រីបងស្រីឬក៏អ្នកដែលគាត់ចូលមកគាត់អត់យល់អាហ្នឹងចាំដល់ពេលបងអូនហ្នឹងថាមានអត់ថាបងអូនជឿទៅលើយក9មែនណាអញ្ចឹងជឿទៅលើយក9ខ្ញុំក៏រងចាំពេលវេលាដូចគ្នាហេតុអីបងខ្ញុំឡាយបងអូនពេលខ្លះបងអូនអត់ដឹងទេខ្ញុំខ្លាចណាស់ឬអត់ស្រូវអាហ្នឹងខ្ញុំនិយាយកាប់ប៉ុតណាខ្ញុំលើកបរិយាមដៃ10ខ្ញុំខ្លាចណាស់រឿងអត់ស្រូវខ្ញុំអត់ហ៊ានឡាយទេណាបងអូនណាខ្ញុំខ្លាចបំផុតគឺរឿងអត់ស្រូវអាហ្នឹងខ្ញុំនិយាយកាប់ប៉ុតប៉ុន្តែបុគ្គលនេះបានផ្ដិតមេដៃបំពេញលើស្នាមមេដៃហើយចាគេថាគេគិតតែរឿងសង្សារគេគិតតែរឿងអើអ្នកក្រោយគេអីចឹងទៅខ្ញុំអត់ខ្វល់ទេរឿងអ្នកឯងគិតអ្នកឯងរស់ស៊ីចិញ្ចឹមស្រីអ្នកឯងសង្សារអ្នកឯងប្រពន្ធអ្នកឯងខ្ញុំអត់ខ្វល់ទេតែសំខាន់អ្នកឯងបានបំពេញលើស្នាមមេដៃកិច្ចសន្យាអ្នកឯងបំពេញខ្ញុំក៏បំពេញចោះតែអ្នកឯងគួរតែយល់កូនអ្នកឯងដែលខ្ញុំកំពុងតែផ្គត់ផ្គង់គាត់ត្រូវការរៀនកៅស្លៀកពាក់ចាគាត់ត្រូវការរៀនសាលាល្អបងអូនខ្ញុំនិយាយការពិតណាខ្ញុំនិយាយការពិតបើសិនបងអូនជីខ្ញុំទៅបងអូនយកអារម្មណ៍មួយហ្នឹងហើយប្រកែណាអារឿងផុសរឿងស្ទេចផុសគឺប្រកែលេខ1ហើយសួរតាផុស10ធ្វើបាន1ហេសេរ៉ូសេរ៉ូមកបងឯងខ្លាំងអញ្ចឹងណែឯងនៅក្បែរខ្ញុំណែឯងការងារអញ្ចឹងដែរណែឯងមិនរត់ច្បាប់ទៅណែឯងប្រកែដែរណែឯងខ្លាំងអញ្ចឹងដែរណែឯងមិនរួញទៅអីណែឯងទៅធ្វើអញីរត់ឈ្មោះចូលក្រុមគេទៅអីហ៎បងឯងខ្លាំងចឹងនេះអឺដោយសារអីបងអូនតាគ្រាខ្ញុំធ្វើភ្លាមអត់បានទេបើខ្ញុំអត់និយាយខ្ញុំអត់និយាយឲ្យបងប្អូនដឹងបងស្រីបងអូនស្រីដឹងរឿងនឹងខ្ញុំធ្វើមកបើអូនយល់ច្រឡំខ្ញុំពិបាកបកស្រាយពេលក្រោយត្រូវទេខ្ញុំធ្វើវឹកមកបើអូនមានការយល់ច្រឡំផ្អើលឆោឡោពេញនឹងអស់ចាផ្អើលឆោឡោពេញនឹងអស់អូនកុំនិយាយថាខ្ញុំខំម៉េះខ្ញុំខំដើម្បីអនាគតកូនកូនរបស់បុគ្គលដែលកំពុងតែមានបំណងហើយសួរថាធ្វើផលិតផលនេះអ្នកណាធ្វើទៅខ្ញុំអត់ខត់ទេខ្ញុំអត់ខត់ទេបងអូនប៉ុន្តែបុគ្គលនេះជាបុគ្គលដែលល្បីដោយសារខ្ញុំទី1ត្រូវទេទី2បុគ្គលនឹងបានផ្ដិតមេដៃអត់បង្កើតផេកអត់បង្កើតអ្វីដែលឲ្យប៉ះពាល់ជាមួយនឹងក្រុមហ៊ុនខ្ញុំទី3អត់បានចិញ្ចឹមកូនសុំបីតែមួយខែ50រៀលទី4មុខស្អាតដោយសារលេប្រមន់ទី5ទៅបង្កើតលេដើម្បីលេមុខដើម្បីចាគេថាគេខ្វល់ទេគេដឹងហើយកូនគេដឹងហើយគេដឹងថាអូគេមិនបានជួបកូនគឺគេខ្វល់ដែរពួកគេត្រូវមានប្រពន្ធក្រោយមានអីក្រោយទៅគេត្រូវមានអីមានកូនអីតែខ្ញុំអាចអត់ខ្វល់ទេខ្ញុំបិទរឿងប្រពន្ធរឿងស្រីណៃគឺខ្ញុំបិទតែអ្វីដែលខ្ញុំតតាំងគឺខ្ញុំតតាំងតែរឿងអ្នកឯងបំពេញខ្ញុំណៃគិតមើលខ្លួនឯងទៅបើអ្នកឯងស្អប់ខ្ញុំអ្នកឯងយល់កូនឥឡូវអ្នកឯងផ្ទៃតែខ្លាចងាប់ទៀតហើយមកដូចណៃខ្លាចងាប់
បើនឯងចាញ់ផឹកបើយកទៅភ្លឺហ្នឹងអាហ្នឹងគេចូលដល់គេហៅថាអាប្រមឹកហ៎យល់ទេអានេះអាប្រមឹកទៀតឥឡូវមានស្រីស្រីណាទទួលយកបានណែហើយគាត់សួរទៅយើងខំម្លេះអាហ្នឹងរឿងហ្នឹងប៉ះលើប្អូនគាត់ឬម៉ែគាត់គាត់យល់ឡោះគាត់យល់ថាចេះចូលមុខលបម៉ែអញសោះហ៎ម៉ែអញអត់ធ្វើវាល្បីសោះហើយឥឡូវវាអត់ចាំអញទៀតហើយចាអនាគតអញមិនទៅយករឿងហ្នឹងទៅដាក់លើខ្លួនអញវិញបង្កើតផលិតផលចង់ឈ្នះមនុស្សអូនផលិតមុខលបមនុស្សប្រុសច្រើនណាស់មុខលបមនុស្សប្រុសច្រើនណាស់បើធ្វើអញ្ចឹងលេងនេះទៅអីបើគិតកូនហាចុះខ្ញុំនិយាយទេតាអូនអូនអាចបានស្ដាប់វីដេអូមុននេះអូនអាចបានស្ដាប់ការ live មុននេះខ្ញុំនិយាយតាំងពីអូនអាចតើអ្នកស្ដាប់ការ live មុនមិនអ្នកយល់ពាក្យថារູ້នឹងមិនចោះសំរងគិតកូនបន្ទប់ផ្សេងគ្នាដល់អាបន្ទប់ផ្សេងគ្នាហើយក៏វាមិនយើងវាថាវាអត់វាអត់ក្បាច់ទេអ្នកយល់អត់ក្បាច់ទេដល់អត់ក្បាច់តើយើងຕົកនៅអនាគតកូនយើងក៏លងមលាយដែរហើយបងមនុស្សប្រុងចេះគិតណាក៏មនុស្សប្រុសធ្វើចឹងដែរពីណាគេខចូលលេខនេះយោទស័ព្ទអូយោទស័ព្ទអផានេះលេខនេះហ្មងលេខក្រុមហ៊ុននេះមិញមានភ្ញៀវខចូលហ่ะអឺបងតាបងមកយឺតថ្ងៃទេអូខេអូនដល់យេដល់សាចេះអឺដល់សាតែមីធ្វើការនិយាយដើម្បីបងប្អូនដឹងខ្លះកុំឲ្យរឿងទៅរឿងកើតឡើងទៅកុំឲ្យមានការជួចច្បល់ណាអញ្ចឹងកុំឲ្យថាអូខេអញ្ចឹងមីនិយាយប៉ុណ្ណឹងឯណាមីសុំនិយាយប៉ុណ្ណឹងឯហើយស្រីដូចគ្នាគូយល់ដែរអ្វីដែលខ្ញុំនិយាយហ្នឹងទៅចង់បំបាក់បងយ៉ាបំបាក់ខ្ញុំយល់កូនយល់កូនខ្ញុំធ្វើរងឯងដើម្បីកូនណាខ្ញុំចង់ឲ្យកូនរៀនសាលាល្អខ្ញុំចង់ឲ្យកូនមានកៅស្លៀកពាក់ល្អអានេះមហាសែនថោកមានប្រពន្ធល្អហើយមិនចេះថែរក្សាគេបងអូនគិតមើលកិច្ចសន្យាចោះចេញតែខ្លួនតែខ្ញុំឲ្យគ្រប់បែបយ៉ាងទាំងអស់អើយអូនណៃអូនអូនឯងបងណៃអត់ដឹងទេបងឯងអត់ដឹងទេម៉ាមីសុំសេះជួយអូនឯងទុកមួយចោះណាអូនណាគ្រប់យ៉ាងគឺម៉ាមីអត់បានចង់លើកយកមកនិយាយខ្លួនឯងទេហើយអូនឯងកុំថាចេះអូយម៉ាមីឯងមានរឿងអីបានជាគ្រប់យ៉ាងម៉ាមីឯងលើកយកមកនិយាយតែប៉ិតគឺខ្ញុំត្រូវធ្វើស្ងាត់ស្ងាត់ទៅតាមផ្លូវច្បាប់ទេបាក់ចាំឲ្យបងប្អូននឹងភ័យព្រួយបារម្ភឯងប៉ុន្តែខ្លាចពេលដែលខ្ញុំធ្វើទៅនេះបងប្អូនផ្អើលអត់ដឹងរឿងផ្អើលហ្មងអញ្ចឹងខ្ញុំសុំនិយាយសិនបងអូនខ្ញុំសុំនិយាយសិនខ្ញុំសុំនិយាយបងអូនយល់សិនសិនខ្ញុំចូលមកប្រមូតអីវ៉ាន់ប្រមូតឡងចាខ្លាចដាក់ទៅដាក់ទៅមកមីនិយាយត្រូវចាខ្ញុំមកខំអាណិតខំអង្គថាអឺចេញទៅឲ្យទៅណាលុយឡានអីដឹងលក់គ្មានសំខ្ញុំមិនម៉ាត់ទេឲ្យទៅណាជ្រុលបញ្ចប់កម្មបញ្ចប់ពេលគេត្រឹមហ្នឹងទៅ
មកមីអិននិយាយសោះហើយខ្ញុំចង់និយាយតែរឿងខ្ញុំលើកនិយាយនេះណាខ្ញុំលើកម្រាមដៃ10ខ្ញុំហ៊ានស្បប់ឲ្យបធននេះស្រូបខ្ញុំចុះទៅក្រោមយក9ហើយអ្នកណាបំពេញខ្ញុំអ្នកនឹងនឹងទីខ្បាលចុះអត់លើកពី3ខែខ្ញុំឲ្យណាអត់លើកពី3ខែបំពេញខ្ញុំហើយបើសិនខ្ញុំអត់និយាយសោះបងអូនរឿងនឹងកើតឡើងបងអូនប្រកាសប្រអើហើយសុំលក់ម្ដងវេនខ្ញុំលក់ម្ដងប្រអើដូចប្រទេសជាតិហ្នឹងឯងអូនម៉ាមីដាក់លប្អើហ្នឹងថ្ងៃមកឃើញមកសោះវិញសោះថ្ងៃហ្នឹងដាក់ជួយដើម្បីឲ្យមានឲ្យមកមាត់ប្រទេសជាតិយើងហ្នឹងដាក់ជំរាបសួរបងប្អូនទាំងអស់គ្នាហើយបងកុំឆ្ងល់ណាណាម៉ាមីថាខ្ញុំលក់រាល់ថ្ងៃគឺខ្ញុំលក់ដើម្បីអីកម៉ាកព្រាចាស់ជរាលក់យកលុយធ្វើបនរហូតគេមើលមិនឃើញទេនិយាយទៅគេថាយើងមិនលើកបាញ់និយាយដល់ជាងអត់និយាយមិនក៏ឃើញណាមកអត់និយាយមិនលក់ឲ្យខ្ញុំធម្មតាខ្ញុំមានអ្នកកាន់ខ្នងរោមមកខ្ញុំដេកបងធូរដេកមួយម៉ាត់ត្រូវលក់លែបាន10កំប៉ុងធ្វើបនអស់8កំប៉ុងខ្ញុំអត់មានគិតចង់និយាយណាមើលមិនឃើញខ្ញុំមានអ្នកកាន់ខ្នងរោមមកខ្ញុំហើយផលិតផលគាត់ឲ្យខ្ញុំនិយាយមិនមែនថាអស់លក់និយាយសិនអត់មានទេគាត់ថានិយាយសិននិយាយសិននិយាយទៅនាំគេថាដែរលោកសិនបើខ្លួនឯងធ្វើតាំងចឹងហ្មងខ្លួនឯងបើប្រទេសឡាខ្លួនឯងខុសឡើយខ្លួនឯងនិយាយសិនខ្ញុំអត់ដាច់ចិត្តនិយាយទេណាបងអូនខ្ញុំអត់និយាយទេណាខ្ញុំអត់និយាយទេតែសួរទៅចេះមិនបើខ្ញុំនិយាយឥឡូវខ្ញុំនិយាយប៉ុណ្ណឹងបងអូនយល់ហើយមនុស្សខ្ញុំកាន់ធុកអញ្ចឹងបងអូនបាញ់និយាយថាខ្ញុំជាមនុស្សអីហេលេខខ្លួនលក់ម៉ាច់ចាស់បងលេខខ្លួន2កំប៉ុង36ខ្ញុំរត់ធ្វើណាខ្ញុំរត់ធ្វើបងលេខខ្លួន2កំប៉ុង36ចង់ស្រាប់សម្លេងវល់ខ្ញុំរត់ធ្វើអត់ធ្វើតាមផ្លូវច្បាប់បន្តែក៏ប្រាប់ថាកុំនិយាយក្នុងការឡាយនិយាយក្នុងការឡាយខ្លួនហ្នឹងតាហើយមិនមែនមនុស្សលោកប្រាប់ខ្ញុំទេបានអើយសម្រាប់ហូបបាយទៅថ្ងៃហើយខ្ញុំសុំលោកដងតើបងប្អូនឯងគាត់សួរលេបងប្អូនតោះប៉ាងនេះតោះចាសម្រាប់លេដល់ប្រវាយចាំមកកំប៉ុង32 36ខ្ញុំមានភារកិច្ចលក់បងប្អូនខ្ញុំដល់ម៉ោងលក់ខ្ញុំត្រូវលក់អីចាធម្មតាតែពេលគាត់បាក់ចិត្តគាត់ខឹងគាត់និយាយទៅបងប្អូនចាអរេតាប្រាប់ទៅនិយាយទេអត់ទៅនិយាយទេតែពេលទៅក៏ដូចនេះចឹងបើចិត្តអំទូកឯងចង់ឲ្យសบายសบายខ្លះអត់ចង់និយាយទេចង់និយាយរឿងគិតថាដូចគ្រប់យ៉ាងចឹងហ្វេនថាបើនេះធ្វើតាមផ្លូវច្បាប់ទៅច្បាប់យកនិយាយនាំតែប៉ះពាល់កិត្តិយសទៅអីសញ្ញាដឹងឲ្យថាមកវាអត់ចង់និយាយទេតែគ្រប់យ៉ាងបើអអ្នកម្ដាយថាគាត់ប្រាប់ថាកូននិយាយទៅបើសិនគាត់អត់និយាយទេកូនធ្វើរឿងហ្នឹងកើតឡើងមកគឺគេមានការយកផ្ន់ច្រឡំពេញប្រទេសបណ្ដោយអញ្ចឹងបានខ្ញុំលើករឿងហ្នឹងយកមកនិយាយនេះកុំឲ្យខ្ញុំអត់និយាយទេហើយបងមនុស្សស្រីដូចខ្ញុំមិនយល់អារម្មណ៍ដូចគ្នាចាប់ហើយចាំគេធ្វើរឿងដាក់យើងដាក់ម្ដាយយើងមិនយល់យល់ចាប់ហើយណាតោះខ្ញុំមកមីជួយលក់មិនមែនមីអត់ចេះលក់ទេតាបងអូនសម្រាប់ចាំបានលេដល់ប្រវាយ